Everyone, this is the Samsung S10 Plus. The problem, the user forgot the unlock code and also it locked on Google account. បាទបងប្អូនជាទីមេត្រីនេះជាទូរស័ព្ទ Samsung S10 Plus អ្នកប្រើបានភ្លេចលេខកូដកញ្ចក់ហ្នឹងហើយវាក៏បានជាប់ Google ផងដែរ Now we are going to bypass it. Let's go. Yeah, this is the new security of Android for Samsung S10 Plus. We cannot dial **0** to activate ADB when we bypass Google account. But we have the way that we can go to press that menu. Now we are going to see it. បាទបងប្អូនជាទីមេត្រីនេះជាប្រព័ន្ធសុវត្ថិភាពថ្មីរបស់ Samsung S10 Plus នៅពេលដែលយើងបើកធម្មតាហើយយើងអត់ដាក់ SIM ចូលទៅក្នុងហ្នឹងទេវានឹងអត់មាន emergency call របស់យើងទេបាទហើយ SIM ទាំងនោះយើងមិនអាចដាក់បានទេតើតែយើងយក SIM នោះទៅ log PIN សិនបាទប៉ុន្តែ PIN ទាំងអស់ហ្នឹងយើងត្រូវចាំនៅពេលដែលយើងដាក់ SIM ជួប PIN ចូលទៅវានឹងឲ្យយើងចូលទៅ emergency ពេលយើងចូលទៅ emergency វានឹងទារ pin unlock វាវិញបាទឥឡូវយើងទៅមើលវិធីដោះទាំងអស់គ្នាបាទ Yeah, now the phone start up. We start to activate. Yeah, when it show like this, it has been locked on Google account. Bạn chặt like say mình. Yeah, it was logged on Google account when you see like this. No. Yeah, now we try to unlock Google account. Yeah, now we go to unlock tool. Yep.
775 បាទ G975 សំទោសបាទ បាទនេះអត់មាន emergency ទេទៅអញ្ចឹងយើងចូលទៅវៃផ្កាយទ្រង់ជ្រូក0ផ្កាយទ្រង់ជ្រូកអត់បានបាទអញ្ចឹងដើម្បីដោះ Google យើងប្រើកម្មវិធីមួយប្រើកម្មវិធីអីក៏បានបាទអញ្ចឹងអានេះយើងប្រើ SIM pin បាទ SIM នេះយើងចាក់ pin ទៅហើយបាទពេលយើងចាក់ SIM pin ចេះវាចេញ emergency មកបាទអញ្ចឹងយើងចូលមក emergency កាយទ្រង់ជ្រូក0កាយទ្រង់ជ្រូកបាទហើយយើងវាយដោះ pin វាមកវិញបាទបើអញ្ចឹងអត់បានទេបាទបាទឥឡូវចូលដល់អ្វីដែលយើងចង់បានហើយឥឡូវយើងទៅដោះ Google account តាមរយៈប្រអប់ Sanservice បាទនេះជាកម្មវិធី Sanservice អញ្ចឹងយើងមកកាន់ unlock ហើយយើងយក reset FRP APO 2022បាទបាទឥឡូវវារួមមកដុំឃើញហើយរឿងដោះបានមិនបានយើងមិនទាន់ដឹងទេបាទវាកំពុងតែអានព័ត៌មានបាទឥឡូវវាអានព័ត៌មានបានច្រើនហើយវាកំពុង check available method ប្រែជាខ្មែរមកកំពុងតែឆែកវិធីដែលអាចធ្វើទៅបានបាទបាទឥឡូវវាចេញចឹងហើយប៉ុន្តែយើងអត់ទាន់ដឹងថាវាចេញ ADB អត់ទេឥឡូវយើងរងចាំវាបាទយកយើង active ADB បាទបានហើយបាទអញ្ចឹងយើងមាន ADB នៅលើទូរស័ព្ទយើងបាទហើយយើងអូខេបាទបាទដល់ហើយងាយបាទបាទឥឡូវយើងចូលដល់កន្លែងវាយលេខកូដ SIM វិញពេលដែលវា restart ហើយបាទដល់ហើយឥឡូវឲ្យវា develop មកស្ទុះហើយចាំយើង reset វាចោលបាទបាទឥឡូវក្រោយពីវា develop ហើយយើងចូលមកកាន់ setting ហើយយើងឡើងមកកាន់ general manager យើងចូលមកកាន់ reset ហើយយើងចូលមកកាន់ factory បាទឥឡូវយើង reset ចោលទាំងអស់តែម្ដងបាទវ៉ាវច្រើនបាទ delete all បាទងើបមកវិញគឺកម្រិត standard តែម្ដងបាទបាទឥឡូវវាចាប់ផ្ដើម restart បាទយើងរងចាំនឹងបន្តិចទៀតបាទយើងធ្វើការ activate បាទយើង skip បានពេលដែលយើងអត់មានជួប Google ផងយើងអាច skip បានបាទngom mẹ lỏng rồi đó cho mình sốngกันrồi chương sắc lại rồi bạn bà một con chỉ tìm thấy lẩu dương đọc bàn này